Mình rừng ở vấy, ngặt ngặt bò bò cả nhà Reth Sarita bông họ xa dàng chạc đọt bẹp nì. Chạc tâm mây nì Miss Universe Cambodia trên năm bì bòn mập hơi Reth Sarita. Bạn bông họ xa chạc đọt môi nơi lời tổng bò Facebook Plaka được bọc luôn như dây bích xa chì vớt. Mà nụ mình lạc mình chỗ để thử vừa ai nẹ cầm trô chạc bò rộng chì khăn. Chạc môi nâng biệt bạch đầm một rút rồi bọc sử dụng xa rụp nì. ចាជារឿយៗសារីតាតែងតែបង្ហោះរូបភាពស្រស់ស្អាតរបស់នាងជាមួយនឹងពាក្យពេចន៍អង់គ្លេសផ្សេងៗទៅតាមរូបភាពដែលអ្នកគ្រប់គ្រងចាហាក់ចម្លែកចិត្តបន្តិចដោយសារតែលើកនេះនាងបានបង្ហោះរូបចារូបនាងជាប់ជាមួយពាក្យពេចន៍ជាភាសាខ្មែរយ៉ាងចាក់ដោតនេះអំពីធម្មជាតិរបស់ជីវិតមនុស្សមានឡើងមានចុះអ្នកណាមិនពេញចិត្តជារឿងរបស់អ្នកនោះសំខាន់ជាងចេះអត់ធ្មត់កុំខ្វល់ នឹងរីករាយជាមួយខ្លួនឯងចារិតសារីតាបានបង្ហោះបែបនេះជីវិតមនុស្សមានចុះមានឡើងមានឧបសគ្គមានគេបញ្ចិតនិងមិនបញ្ចិតខ្ញុំយល់ឃើញថាវាជារឿងធម្មតាក្នុងជីវិតហេតុនេះរឿងខ្លះដែលមើលទៅគ្មានប្រយោជន៍ដល់ខ្លួនឯងនិងមនុស្សជាទីស្រឡាញ់ទេរៀនអត់ធ្មត់ធ្វើមិនដឹងមិនឮឬមើលរំលងទៅ វាប្រសើរជាងមិនប៉ះពាល់ដល់អ្នកដទៃហើយសប្បាយចិត្តចាស់ហើយសប្បាយផ្លូវចិត្តយើងទៀតចារំលឹកផងដែរថារហូតមកទល់នឹងពេលនេះចាស់សារីតាកំពុងស្នាក់នៅបន្តក្នុងប្រទេសចាស់សហរដ្ឋអាមេរិកខណៈកម្មវិធីប្រកួត Miss Universe 2020 បានបញ្ចប់ទៅដោយរលូនអស់ជាច្រើនខែមកហើយចា ដែលមកចាប់ពីឆ្នាំនេះបានទៅលើបវរកញ្ញាចក្រវាលមិចស៊ីកូចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យឆានែលនេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា